ហើយយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាជាជួនព័ត៌មានមួយទៀតគឺពាក់ព័ន្ធនឹងបរិសម្នាក់បាទគាត់ដូចជាជ្រុលហូហាត់ពេកយើងអាចនិយាយថាអញ្ចឹងចុះគាត់រួមរាក់ជាមួយដៃគូរបស់គាត់ហើយបែរជាគាត់ថតរូបនឹងទុកដល់ពេលហើយថ្ងៃមួយគាត់បង្ហោះចេញបាទដល់ពេលបង្ហោះចេញឥឡូវមានអីរូបគាត់ចេញមនុស្សគាត់ត្រូវគេវាយខ្នោះបាទអាហ្នឹងអញ្ចឹងអំពើរបស់យើងធ្វើអញ្ចឹងបានហូបបានចុកអីហើយចេះលាក់បាំងអីទៅអត់យកគុកដាក់ខ្លួនឃើញគាត់គិតថាគាត់ប្រហោះគ្នាណាឃើញទេបាទអញ្ចឹងគាត់ប្រហោះឃើញតែគ្នាគាត់ពីរនាក់អញ្ចឹងណាបាទគាត់មិនតន់ចេះប្រើប្រព័ន្ធសង្គម Facebook ទី1ទី2គាត់នៅមានភាពល្ងង់ខ្លៅនឹងការប្រើប្រាស់ទូរស័ព្ទដៃអញ្ចឹងអ្វីដែលគាត់ជ្រួលជ្រើមនោះគឺការថតរឿងអាហភាសរបស់ខ្លួនឯងបាទយកទៅប្រហោះបាទជឿតាមគេគេថាឲ្យប្រហោះទៅគេមើលច្រើនបានលុយហ្នឹងហើយហ្នឹងហើយប៉ុន្តែអាមើលច្រើនបានលុយនេះគឺមើលច្រើនជាប់គុកហ្នឹងមើលច្រើនមើលច្រើនគេស្គាល់ច្រើនគេដឹងកន្លែងគេដឹងកន្លែងច្បាស់ទៅវាយខ្នោះហ្មងវាយខ្នោះហ្មងបាទហ្នឹងហើយអញ្ចឹងរឿងនេះកើតឡើងនៅឯខណ្ឌពោធិ៍សាត់ជ័យបាទបាទអញ្ចឹងគេដាក់ចំណងជើងហ្នឹងគេថាថតរូបរួមរយៈជាមួយស្រីស្នេហ៍យកទៅបង្ហោះតាម Facebook ត្រូវប៉ូលីសវាយខ្នោះបាទបារោះម្នាក់ជាមេឆ្នោតវៀតណាមបាទអញ្ចឹងគាត់ជាមេឆ្នោតទៀតណាអជនជាតិវៀតណាមបាទត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីព្រឹកថ្ងៃទី28ខែមេសាឆ្នាំ2019នៅក្នុងផ្សារត្រពាំងពោហៅផ្សារយាយផាស្ថិតនៅទីតាំងភូមិត្រពាំងពោសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សាត់ជ័យរៀងវិញបន្ទាប់ពីបានរួមភេទជាមួយស្ត្រីម្នាក់ដែលជាអ្នកកត់ឆ្នោតឲ្យខ្លួនបាទតាំងពីនាងនៅមានអាយុ17ឆ្នាំម្លេះដែលបានណាត់ជួបគ្នាជាហោហាយនៅផ្ទះសំណាក់អញ្ចឹងទៅហើយពេលរួមរយៈម្ដងគឺតាលោកប្រុសហ្នឹងគាត់តែងតែថតរូបជាឃ្លីបវីដេអូទុកបាទជាបន្តបន្ទាប់នៅពេលដែលគាត់សប្បាយជាមួយគ្នាទាំងបាទហើយរូបហ្នឹងគឺថាមិនបានលុបទេបាទគឺថាគាត់មិនដឹងគាត់មានបំណងអីទេបាទស្រាប់តែគាត់បង្ហោះរូបនឹងចេញទៅបាទដល់ពេលចេញទៅខាងស្រីដឹងបាទខាងស្រីគាត់មានវ័យចាស់ជាងតែមើលទៅឬក្មេងជាងដែរក្មេងជាងបាទជនសង្ស័យឈ្មោះហងសឹងអាយុ41ឆ្នាំជាមេឆ្នោតវៀតណាមនៅក្នុងផ្សារតាពាំងពូចំណែកស្ត្រីដែលជាដៃគូនោះមានអាយុ23ឆ្នាំឯងបាទបាទគាត់ជាអ្នកស៊ីឈ្នួលគាត់ឲ្យលោកអ្នកហ្នឹងបាទកាកូនគេច្រែងណាបាទដល់ពេលហើយគាត់ចុះគាត់ឡើងគាត់ច្រែងស៊ីកូនគេច្រែងមកបាទក៏ចង់ទៅកត់នៅក្នុងផ្ទះសំណាក់ដែរបាទដល់ពេលគាត់ចុះគាត់ឡើងគាត់នឹងថតទុកដល់ពេលថតទុកឥឡូវបោះហោះឥឡូវគាត់ឡាយអត់ចាំអញ្ចឹងឡាយអត់ចាំហ្នឹងគាត់ថតទុកទៅហ្នឹងហើយហ្នឹងហើយដល់ថតទុកទៅដល់ពេលទៅនេះគាត់បោះហោះគាត់ថាវាយឃ្លីបមួយហ្នឹងឲ្យច្បាស់ហ្មងថ្ងៃក្រោយថ្ងៃក្រោយអូនឯងលែងហ៊ានទាលុយបងទៀតហ្នឹងហើយហ្នឹងហើយបងឲ្យមានអូនមានរបរអោឆីអូនមានរបរអោឆីហើយអូនហ៊ានទាលុយបងទៀតបងបោះហោះមួយអូនដឹងខ្លួនហ្នឹងហើយហើយបងសឹកជក់ជាប់គុកខ្លួនឯងហ្នឹងហើយអញ្ចឹងរឿងនេះបន្ទាប់ពីថ្ងៃចុងក្រោយដែលគាត់បានមករួមសុខរួមទុក្ខជាមួយគ្នានៅផ្ទះសំណាក់មួយនៅក្រោយសាលាសធំមកបាទបាទដល់ចឹងហើយគាត់ក៏ប្រហោះចេញទៅអានេះគឺជាអំពើរបស់គាត់មួយបើសិនជាយើងនិយាយជាមនុស្សវិញថាមនុស្សវាថប់ទៀតណាបាទបាទមិនគួរទេព្រោះថារបស់អស់ហ្នឹងគេតែងតែលាក់បាំងការសម្ងាត់ណាគុណគាត់ជនជាតិវៀតណាមក៏បានគិតចឹងដែរអញ្ចឹងហ៎ចយអើយចយអើយយើងនិយាយមកថាចយអើយចយអើយលើវាយឆ្នោតបាទហើយឆ្នោតវៀតណាមនោះគឺត្រូវបានហាមឃាត់ទៀតប៉ុន្តែអាញាធរនៅខណ្ឌពោធិ៍សាត់ជ័យហាក់បីដូចជាអត់អើពើសោះអត់អើពើសោះនៅក្នុងសាណាហ្មងបាទសូម្បីតែកើតរឿងអញ្ចឹងហើយក៏អត់មានតំណែងតំណងអត់មានតេតតូនរឿងកាត់ឆ្នោតយូរនេះដែរនេះគឺបាទគឺនៅតែដដែលបាទអញ្ចឹងគេបាននិយាយច្បាស់ហើយគឺថាកាត់នៅក្នុងភូមិតាពាំងពូនស្កាត់ចោមចៅហើយនៅក្នុងផ្សារគេហៅផ្សារគេហៅផ្សារនិយាយផាអញ្ចឹងអស់លោកដឹងហើយណាតែមើលផងបាទមានលបែងកន្ទុយលេខកាត់ពេញហ្នឹងបាទអញ្ចឹងកន្ទុយលេខហ្នឹងមិនមែនស្រោចច្បាប់ទេយើងដឹងហើយថាកន្ទុយលេខរបស់វៀតណាមកម្ពុជាយើងមិនទទួលយកក្នុងការផ្សព្វផ្សាយឬក៏រោស៊ីក្នុងប្រទេសទេបាទព្រោះកម្ពុជាយើងមានឆ្នោតរបស់ខ្លួនដែរដែលក្រោមការត្រួតពិនិត្យរបស់រាជរដ្ឋាភិបាលហើយមានឋានៈដឹកនាំបាទផ្នែកខាងជំនាញកម្មក៏ទទួលខុសត្រូវបាទបាទនឹងហើយអញ្ចឹងការងារនេះទុកឲ្យខាងនគរបាលហើយនឹងតុលាការគាត់ចាត់ចែងទៅតាមនីតិវិធីចោះថាតើចាំមើលគាត់ប្រឈមនឹងការជាប់ចោតពីបទអ្វីខ្លះហើយនឹងថ្ងៃខាងមុខពេលដែលបើកសវនកម្មទៅចាំមើលគាត់ទទួលទោសប្រហែលឆ្នាំបាទតាមកំហុសរបស់គាត់